ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាធិបតេយ្យនៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មានដែលរឹតមូនីកាតឡាកាក៏ហៅលោកជុនច័ន្ទបតទៅសួរអំពីការបន្លំខ្លួនចូលពន្ធនាគារក្រោយចាប់ខ្លួនលោកឈឹមពិសិដ្ឋអេស៊ីយូ 53ប្រជាជនខ្មែរប៉ះពាល់ដល់ផលិតភាពនៃវិស័យកសិកម្មក្រុមតាលីបង់វាប្រហារមូលដ្ឋានយោធាអាហ្វហ្គានីស្ថានសម្លាប់ទាហានជាង 100នាក់រដ្ឋមន្ត្រីការពារជាតិអាមេរិកជួបមេដឹកនាំកាតាកូរ៉េខាងត្បូងពង្រឹងកម្រិតភាពអាសន្នថ្មីប្រឈមនឹងកូរ៉េខាងជើងខណៈប្រទេសក្បែរខាងកូរ៉េខាងជើងក៏បានប្រមូលផ្តុំទ័ពនៅតាមព្រំដែន អាយកាអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅលោកជុនច័ន្ទបុត្រនាយករងវិទ្យុអាស៊ីសេរីទៅសាកសួរអំពីការបន្លំខ្លួនចូលពន្ធនាគារនេះបាទតាមដីកាកោះហៅចុះថ្ងៃទី26មេសាដែលវិទ្យុបារាំងបានទទួលនាថ្ងៃសៅរ៍នេះក្រៅពីលោកជុនច័ន្ទបុត្រតុលាការក៏បានកោះហៅលោកឡុងរីនិងលោកស្រីមូសុខួរតំណាងរាជគណៈបកប្រឆាំងទៅបំភ្លឺផងដែរនៅក្នុងនាមជាសាក្សីនៃសំណុំរឿងតែមួយនេះ អមរជនារីកាលោកហួតឃិនវុធីហៅជុនច័ន្ទបុត្រជានាយករងវិទ្យុអាស៊ីសេរីត្រូវបានតុលាការកោះហៅទៅសាកសួរក្នុងនាមជាជនសង្ស័យនៅថ្ងៃទី2ខែឧសភាខាងមុខវេលាម៉ោង 9ព្រឹកអំពីការប្រកាសដោយភូតផលបន្លំខ្លួនចូលពន្ធនាគារនៅក្នុងដីកាកោះព្រះរាជអាជ្ញារងលោកសៀងសុកបានបង្កប់ឲ្យលោកជុនច័ន្ទបុត្រ ទៅបំភ្លឺតាមការកោះហៅនិងត្រូវយកលិខិតផ្សេងៗដែលតកតងនឹងសំណុំរឿងនេះទៅជាមួយផងប្រសិនបើមានសូមរំលឹកជូនថានាយករងវិទ្យុអាស៊ីសេរីលោកជុនច័ន្ទបុត្រកាលពីថ្ងៃទី15ខែមេសាកន្លងទៅបានចូលទៅក្នុងពន្ធនាគារព្រៃសរជាមួយនឹងតំណាងរាជគណៈបក្សសង្គ្រោះជាតិដើម្បីសួរសុខទុក្ខអ្នកជាប់ឃុំ ដែលជាមន្ត្រីនិងជាសកម្មជនរបស់គណៈបកប្រឆាំងក្នុងដំណើរចូលទៅកាន់ពន្ធនាគារនោះលោកជុនច័ន្ទបុត្រពាក់មួកកាតាបបានប្រើប្រាស់ឈ្មោះពិតរបស់លោកគឺហួតវុធីប៉ុន្តែបានដាក់តួនាទីថាជាជំនួយការរបស់អ្នកដំណើររាជទៅវិញការដាក់តួនាទីមិនពិតរបស់នាយករងវិទ្យុអាស៊ីសេរីដូច្នេះត្រូវបានដីកាកោះរបស់តុលាការចាត់ទុកថាជាការផ្ដល់សេចក្តីប្រកាសដោយភូតកុហកបន្លំខ្លួនចូលពន្ធនាគារប៉ុន្តែលោកជុនច័ន្ទបុត្រវិញលោកពន្យល់ថា គោលដៅរបស់លោកទៅកាន់ពន្ធនាគារគឺដើម្បីសួរសុខទុក្ខលក្ខណៈឯកជនប៉ុន្តែចៃដន្យបានជួបតំណាងរាជបក្សសង្គ្រោះជាតិនៅទីនោះនិងចូលទៅជាមួយគ្នាតែប៉ុណ្ណោះនាយករងវិទ្យុអាស៊ីសេរីរូបនេះអះអាងថាលោកគ្មានចេតនាបន្លំខ្លួនទេព្រោះលោកបានដាក់ឈ្មោះពិតរបស់ខ្លួននៅក្នុងបញ្ជីឈ្មោះអ្នកចូលពន្ធនាគារថែមទៀតផងគូក៏សម្គាល់ថានៅក្នុងសំណុំរឿងនេះមិនមែនមានតែលោកជុនច័ន្ទបុត្រម្នាក់ឯងទេដែលត្រូវតុលាការក
ដែលបានកោះហៅទៅបំភ្លឺផងដែរក្នុងនាមជាសាក្សីនៅថ្ងៃទី27និង28ខែមេសាសប្តាហ៍ក្រោយនេះ ជំនាញប្រធានបណ្ឌិតលោកអ្នកមន្តការតាមលំអិតនៅក្នុងនីតិភាពប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះថ្ងៃនេះយើងមានភ្ញៀវពីររូបគឺលោកកឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រនិងលោកជុនចំបត់ដែលលោកជុនពិសាដែលជាជំនួយការអគ្គលេខាធិការរងនៅក្នុងក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកថា CDC បានបង្កការលំបាកដល់អ្នកវិនិយោគជាតិនិងអន្តរជាតិនៅក្នុងបំណងទាមទារប្រាក់បន្ថែមពីការផ្ដល់សេវានានានេះគឺជាការបំភ្លឺរបស់អង្គភាពប្រឆាំងអំពើពុករលួយបន្ទាប់ពីអង្គភាពនេះបានចាប់ខ្លួនលោកឈឹមពិសិដ្ឋកាលពីថ្ងៃទី20មេសានិងបានបញ្ជូនទៅកាន់តុលាការពីបទពុករលួយនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃសៅរ៍នេះអង្គភាពប្រឆាំងអំពើពុករលួយ ACU បានអំពាវនាវឲ្យមន្ត្រីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានិង
ការចាប់ខ្លួនលោកឆឹមពិសិដ្ឋធ្វើឡើងបន្ទាប់ពីអង្គភាពប្រឆាំងអំពើពុករលួយបានទទួលព័ត៌មានជាបន្តបន្ទាប់ថាមន្ត្រីនៅក្នុងក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានបង្កការលំបាកដល់អ្នកវិនិយោគក្នុងបំណងទាមទារឬទទួលប្រាក់បន្ថែមពីការផ្ដល់សេវាបើតាមACUលោកឆឹមពិសិដ្ឋគឺជាមន្ត្រីម្នាក់ក្នុងចំណោមនោះដែលតល់តែទទួលបានប្រាក់ទើបឯកសារត្រូវទទួលស្គាល់ថាត្រឹមត្រូវនឹងបោះត្រាឲ្យភ្លាមបើពំនុះឆ
ហើយក៏ត្រូវលោកឆឹមពិសិដ្ឋបដិសេធខុសនេះខុសនោះមិនចេះចប់លោកឆឹមពិសិដ្ឋដែលជាជំនួយការអគ្គលេខាធិការរងនៅស៊ីឌីស៊ីត្រូវបានអេស៊ីយូហៅទៅសាកសួរពាក់ព័ន្ធនឹងអំពើពុករលួយកាលពីថ្ងៃប្រហ័សទី28មេសា ក្រោយការសាកសួរអរិយៈពេលសាយ៣៨ម៉ោងអេស៊ីយូសម្ដេចខាត់ខ្លួននៅបញ្ជូនទៅកាន់តុលាការតែម្ដងគួរជំរាបជូនថាការទាមទារប្រាក់ក្នុងនាមជាមន្ត្រីសាធារណៈត្រូវបានហាមឃាត់ដោយច្បាប់សម្រាប់អង្គភាពប្រឆាំងអំពើពុករលួយសកម្មភាពរបស់លោកឆឹមពិសិដ្ឋដូចនេះមិនត្រឹមតែបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ស្ថាប័នជាតិនិងមន្ត្រីសាធារណៈដទៃទៀតនោះទេវាក៏បានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ជំនឿទុកចិ
ពីសាមន្ត្រីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាCDC បំពេញភារកិច្ចឲ្យបានត្រឹមត្រូវពិសេសមន្ត្រីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាCDC ប្រធានស្ថាប័នCDC លោកសុកចិនដាសាភាដែលACU អះអាងថាតែងតែអប់រំណែនាំនិងប្រមានដល់មន្ត្រីថ្នាក់ក្រោមកុំឲ្យប្រព្រឹត្តអំពើផ្ទុយនឹងច្បាប់ឬបង្កការលំបាកដល់អ្នកវិនិយោគ ស្ថានភាពសុខភាពរបស់លោកវិជ្ជាបណ្ឌិតបេអារីឆ្នើអតីតប្រធានមន្ទីរពេទ្យគុណធៈមុខាគឺគេនៅមិនទាន់ដឹងមានដំណឹងថ្មីនៅឡើយទេក៏ប៉ុន្តែនៅថ្ងៃសៅរ៍នេះវិជ្ជាបណ្ឌិត Denis Laurent ជំនួយការផ្ទាល់របស់លោកវិជ្ជាបណ្ឌិតបេអារីឆ្នើបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ RFI ថាលោករីឆ្នើកំពុងតែបន្តសម្រាប់ព្យាបាលនៅប្រទេសស្វីសនៅឡើយចំណែកឯស្ថានភាពទូទៅរបស់មន្ទីរពេទ្យគឺនៅបម្
chung nơi cáp tòa rồi bỏ lô của chàng mình đất bị Arichner. Nâng ách nhóm chìa chung nơi cáp tòa rồi bỏ lô của chàng mình đất bị Arichner. Bạn ta đã hôn mặc đòi bình nhóm khuôn ánh tòa nâng có mình đăng ở tầm năng thăm mây ở quay ở bì quân hợp đài khi nhóm khuyên tòa nằm miền tầm năng ấy thăm mây sao ở quân ta đang thà quát nơi tài bằng tòa sẵn nơi khuôn bởi tìm xuyên lời. Được chứ này lô cô mình đang đại thà bên ná quát nâng chương tự lọc một số khám ai vinh hay cô mình đang đại thà bên ná quát ai chấp đàm ca nghe vinh đài mình đấy bạn. Je ne sais pas encore. Il hein? y a le président de la fondation et le vice-président qui vont être. ក៏ពេលនេះគាត់នៅប្រទេសស្វីសនោះសាបហើយគាត់នឹងមកដល់ស្រុកខ្មែរនៅខែក្រោយដូច្នេះបើលោកមានអីចង់ដឹងចង់សួរគឺប្រធាននឹងអនុប្រធានមូលនិធិរបស់យើងនឹងមកដល់ខែក្រោយនេះហើយចាំសួរបញ្ជាក់ពួកគាត់ចុះនៅក្រៅថ្ងៃទី15ឧសភាលោកវិចារមណ្ឌិតដានីសលូហុងតើលោកអាចជួយជំរាបពីស្ថានភាពមន្ទីរពេទ្យគុណថាបុប្ផាមានជួបការលំបាកអ្វីខ្លះដែរទេនៅក្នុងការផ្តល់សេវាកម្មបាទ ចំពោះសកម្មភាពផ្តល់សេវាកម្មគឺនៅតែដូចមុនដដែលឧទាហរណ៍មួយប្រហែលជាលោកបានជាផងក៏មិនដឹងថានៅក្នុងពេលចូលឆ្នាំខ្មែរឆ្នាំថ្មីដែលទើបនឹងកន្លងផុតទៅនឹងយើងបានទទួលវាកាត់ព្យាបាលករណីគ្រោះថ្នាក់ចរាចរណ៍រហូតដល់ 100%ក្រុមអាវ៉ុនដល់ កំពុងតែប្រមរំអំពីកម្រិតជាតិគីមីនៅក្នុងបន្លែទាំងបន្លែនៅក្នុងស្រុកនិងបន្លែនាំចូលពីប្រទេសជិតខាងលោកសំវិទូប្រធានអង្គការសិដាបានបញ្ជាក់ប្រាប់វិស៊ូបារាំងនាប្រតិភិដ្ឋនេះថាមូលហេតុដែលនាំឲ្យមានកំណើននៃការនាំចូលបន្លែមកពីប្រទេសជិតខាងច្រើនជាងបន្លែនៅក្នុងស្រុកនេះគឺបណ្ដាលមកពីការកើនឡើងនៃប្រជាជនកម្ពុជា បូករួមនឹងការចំណាក់ស្រុករបស់ប្រជាជនខ្មែរមួយចំនួនធំដែលនាំឲ្យប៉ះពាល់ទៅដល់ផលិតភាពនៃការធ្វើកសិកម្មនៅក្នុងស្រុកហើយមួយវិញទៀតនោះគឺកំណើននៃភ្ញៀវទេសចរដែលមកទស្សនានៅប្រទេសកម្ពុជាព្រឹងបញ្ញារីរីកា
លោកសំវិទូប្រធានអង្គការសេដាបានដឹងថាដោយសារតែចំនួនអ្នកប្រើប្រាស់ពលគឺចំនួនប្រជាពលរដ្ឋខ្មែរមានការកើនឡើងទើបបានជាផលិតកម្មបន្លែនៅកម្ពុជាប្រព្រឹត្តទៅតាមបែបការធ្វើកសិកម្មបែបឧស្សាហកម្មដោយធ្វើយ៉ាងណាបំពេញតម្រូវការអ្នកប្រើប្រាស់ឱ្យទាន់ពេលវេលាជាជាងការយកចិត្តទុកដាក់ទៅលើគុណភាពបន្លែជាការក៏សម្គាល់ការបន្តនាំចូលបន្លែបែបនេះអាចនឹងបង្កគុណវិបត្តិមួយចំនួនរួមមានផលប៉ះពាល់ដល់សុខភាពហើយមួយវិញទ
nông ca chưa bằng lại mà bị bật tế chất kháng đã bày thua cả bà. Bà tụ bày chỉ đằng hơi lưu hơi thả ca bỏ lý phố bằng lại đã nôm cho mọc bị cả bật tế ai nâng bằng cốp hoa là vệ chùm minh chán có bật chìa bỏ rọt khmai nơi tại bằng tò bà nâng lý dùng bỏ lý phố bằng lại đã nôm cho bị cả bật tế này. Xong chùm rượu chùm tha mù là hát đã bật chìa bỏ rọt khmai nơi tại bằng tò bà bằng lại tặng này cứ đòi xa tại phần lực cán đầm đoàn nâng sớt miên ca thói cho. ពលគឺមិនអាចបង្កើនផលិតភាពនៃការផលិតបានហេតុនេះហើយទើបបានជាចង់ឬមិនចង់អ្នកប្រើប្រាស់ជាពិសេសអ្នកដែលពុំសូវមានលទ្ធភាពត្រូវតែបង្ខំចិត្តទិញបន្លែនិងផ្លែឈើដែលនាំចូលពីក្រៅប្រទេសទាំងនោះ ក៏បញ្ជាក់ថាកន្លងមកយុវជនខ្មែរមួយចំនួនធំពុំសូវជាចាប់អារម្មណ៍ទៅលើវិស័យកសិកម្មប៉ុន្មានទេដោយពួកគេយល់ថាវិស័យនេះពុំបានជាផ្ដល់ប្រាក់ចំណូលគ្រប់គ្រាន់ដល់ពួកគេនៅឡើយទេហេតុដូចនេះហើយទើបបានជាលោកសំវិទូក៏បានស្នើរដ្ឋាភិបាលបង្កើតឲ្យមានថ្នាក់បណ្ដុះបណ្ដាវិជ្ជាជីវៈពិសេសផ្នែកកសិកម្មនៅក្នុងកម្រិតថ្នាក់វិទ្យាល័យដើម្បីផ្ដល់ឱកាសឲ្យយុវជនដែលមានចំណាប់អារម្មណ៍ខាងផ្នែកនេ
ក៏ដូចជាលើកទឹកចិត្តដល់ពួកគាត់នៅក្នុងការបង្កើនការដាំដុះក្នុងតំបន់ដែលពួកគាត់រស់នៅមួយវិញទៀតគឺផ្ដល់ការយកចិត្តទុកដាក់ទៅលើហេដ្ឋារចនាសម្ព័ន្ធជាពិសេសគឺប្រព័ន្ធធារាសាស្ត្រដោយធ្វើយ៉ាងណាអាចឲ្យកសិករមានទឹកគ្រប់គ្រាន់ដើម្បីស្រោចស្រពដំណាំជាពិសេសគឺបង្កើនការយកចិត្តទុកដាក់នៅក្នុងរដូវប្រាំង តាមការអញ្ជើញរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកនាវៀនស៊ុនហ្វុកនាយរដ្ឋមន្ត្រីវៀតណាមនិងដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី26ខែមេសានេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី20ខែមេសា សេចក្តីជូនដំណឹងនេះឲ្យដឹងថានៅក្នុងដំណើរទស្សនកិច្ចរបស់លោកស៊ុនងឿនស៊ុនហ្វុក លោកនឹងចូលការបង្គំគាល់ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីហើយក៏នឹងជួបវិសាជាមួយនឹងលោកនាយរដ្ឋមន្ត្រីរួមទាំងប្រធានរដ្ឋសភានិងប្រសិទ្ធិផងដែរក្រៅពីនេះនាយរដ្ឋមន្ត្រីនៃប្រទេសទាំងពីរនឹងអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ពោធស្ពានតភ្ជាប់ជ័យធំខេត្តកណ្ដាលនិងលងបិញខេត្តអានយ៉ាងដែលនឹងប្រព្រឹត្តនៅថ្ងៃទី21ខែមេសាគឺជម្រាបជូនដែរថាទំនាក់ទំនងការទូតរវាងកម្ពុជានិងវៀតណាមបាន
Nam trở bàn chặt tục tha chia đại cư về nền cam thông chính kê lùm đập tị bấy nơi Campuchia. Đã lại ca bác nào chưa được con bác xa không sẵn cắt ảnh tị buôn, nâng trời bác bác tư nơi thay ảnh tất tị buôn khai mì thuần nào khả mục ní, bố kinh nơi xóa tại xa xa buôn thay tị tài bản nô. Đảm bày áo bác trí bó rõt dù đăng cắn tài chất bác ông bí ca bác nào chưa được con bác xa không sẵn cắt nơi chân nằm thầm mây ní. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ដើម្បីបោះឆ្នោតបានប្រជាពលរដ្ឋត្រូវមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឬឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតនេះគឺជាចំណុចសំខាន់ជាងគេនៅក្នុងចំណោមគោលការណ៍អប់រំណែនាំទាំង 3 ប៉ដមីនបោះឆ្នោតបន្តែបានប៉ដមីនបោះឆ្នោតដែលមានតនន័យហាក់ដូចជាគ្រប់គ្រាន់សម្រាប់អ្នកបោះឆ្នោតម្នាក់ៗនោះគឺមិនមានប្រសិទ្ធភាពនៅក្នុងការប្រើប្រាស់សម្រាប់ការបោះឆ្នោតនោះទេក្រៅពីចំណុចសំខាន់ខាងលើក៏ចុះបោះកបាណែនាំឲ្យពលរដ្ឋពិនិត្យមើលឲ្យច្បាស់អំពីលេខរៀងឈ្មោះលេខកូដនិងទីតាំងការិយាល័យបោះឆ្នោតដែលមានបញ្ជាក់នៅក្នុងបង្កាន់ដៃបញ្ជាក់ការចុះឈ្មោះបោះឆ្នោតក្នុងបញ្
ដែលបានបញ្ជាក់ថាគណៈកម្មាធិការបោះឆ្នោតទាំងអស់គ្នាតាមលទ្ធិប្រជាធិបតេយ្យដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្មើភាពដោយចំពោះនិងដោយសម្ងាត់និងចំណុចចុងក្រោយនៃការណែនាំរបស់កោជបគឺដើម្បីភូមិឃុំសង្កាត់មានសុវត្ថិភាពនិងអភិវឌ្ឍទៅបានគឺអាស្រ័យទៅលើក្រមប្រឹក្សាឃុំសង្កាត់មានសមត្ថភាពនិងឆ្លៀវវៃនេះឯង បន្ថែមពីនេះលោកហងពុធាបានលើកឡើងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់5ឆ្នាំម្ដងនេះមានអត្ថប្រយោជន៍ណាស់សម្រាប់ឃុំសង្កាត់របស់ពលរដ្ឋខ្លួនឯងផ្ទាល់ពីព្រោះក្រុមប្រឹក្សាឃុំសង្កាត់ដែលជ្រើសរើសបាននេះនឹងឈរជើងជាមួយនឹងបងប្អូនហើយរាល់ការពិភាក្សានិងផលប្រយោជន៍នានាត្រូវឆ្លងកាត់តាមក្រុមប្រឹក្សាឃុំសង្កាត់នេះឯង យុបដាមព័ត៌មានអន្តរជាតិនៅប្រទេសអាហ្វហ្គានីស្ថាននៅថ្ងៃសុក្រម្សិលមិញនេះក្រុមតាលីបង់បានចូលទៅវាយប្រហារមូលដ្ឋានយោធាម៉ាហ្សាអ៊ីសាវរីនៅភូមិខាងជើងប្រទេសសម្លាប់ទាហានយ៉ាងហោចណាស់150នាក់យោងតាមប្រភពយោធានៅក្នុងស្រុកទួលេខនេះគឺអាចឡើងដល់150នាក់បាទដូច្នេះមែននេះគឺជាការវាយប្រហារធ្ងន់បំផុតប្រឆាំងទាហាននិងជនស៊ីវិលនៅប្រទេសអាហ្វហ្គានីស្ថានព្រមសិនសូលេណាជួនព័ត៌មានពីស្ដា រុស្ស៊ីថ្ងៃសុក្រម្សិលមិញក្នុងពេលម៉ោង3:00ព្រះក្រុមភេរវៈជនតាលីបង់ស្លៀកពាក់ឯកសណ្ឋានជាយោធាបានចូលទៅវាយប្រហារនៅមូលដ្ឋានទ័ពម៉ាសាស៊ីសារីភាគខាងជើងអាហ្វហ្គានីស្ថានដើម្បីអាចចូលក្នុងមូលដ្ឋានទ័ពបានក្រុមតាលីបង់ប្រាប់ថាពួកគេដឹកមនុស្សរបួសត្រូវការចូលក្នុងមូលដ្ឋានទ័ពជាបន្ទាន់កងកម្លាំងពិសេសអាហ្វហ្គានីស្ថានបានបើកប្រតិបត្តិការប្រយុទ្ធនឹងក្រុមតាលីបង់បិទបញ្ចប់ការបង
ដែលបានចាប់ខ្លួនក្រុមតាលីបង់ត្រាប់ថាការវាយប្រហារនេះគឺដើម្បីសងសឹករបស់មេដឹកនាំចលនាអ៊ីស្លាមនៅភូមិខាងជើងអាហ្វហ្គានីស្ថាន គូបញ្ជាក់ថាទាហានបរទេសពិសេសទាហានអាល្លឺម៉ង់ក៏បានដាក់ទោសខ្លួននៅមូលដ្ឋានយោធាម៉ាហ្សារីសារីហ្វនេះដែរ យោងតាមអ្នកនាំពាក្យទាហានអាល្លឺម៉ង់គ្មានទាហានអាល្លឺម៉ង់ណាម្នាក់រងគ្រោះក្នុងការវាយប្រហារថ្ងៃសុក្រម្សិលមិញទេក្រុមតាលីបង់ទាមទារឲ្យទ័ពបរទេសចាកចេញឲ្យអស់ពីអាហ្វហ្គានីស្ថាន បន្ទាប់ពីបានស្ងប់ស្ងាត់បន្តិចតែពីថ្ងៃតាមភាពនៅក្នុងឧបទ្វីបកូរ៉េហាក់កំពុងតែចាប់ប៉ោងតឹងជាថ្មីក្នុងខណៈដែលអាមេរិកបានប្រកាសថាកងនាវាផ្ទុកយន្តហោះនិងនាវាចម្បាំងខាល់វីនសិននឹងទៅដល់ឧបទ្វីបកូរ៉េនៅក្នុងពេលឆាប់ៗយោធាចិនមានសកម្មភាពខុសប្រក្រតីឯកូរ៉េខាងត្បូងវិញបានប្រកាសពង្រឹងកម្រិតសារភាពអាសន្នជាថ្មីបន្ថែមទៀតតាំងពីល្ងាចថ្ងៃសុក្រម្សិលមិញដើម្បីជាកិច្ចការពារព្រោះថ
ពិតគឺជាឱកាសថ្មីមួយទៀតសម្រាប់របបក្រុងជុងយ៉ាងបញ្ចេញសាច់ដុំពលគឺនឹងអាចមានការសារឡបមីស៊ីលឬក៏ការបាញ់នុយក្លេអ៊ែរជាលើកទី 6 ផងតែការព្រួយបារម្ភនិងដំឡើងកម្រិតអសារបស់កូរ៉េខាងត្បូងនៅពេលនេះសូមហេតុផលដែរឬទេយើងនឹងវិលមកស្ដាប់ការបកស្រាយរបស់អ៊ីនសុកមិញនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិរបស់យើងនៅពេលបន្តិចទៀតនេះ នៅថ្ងៃសៅរ៍ទី22ខែមេសានេះរដ្ឋមន្ត្រីការទូតអាមេរិកលោកជីម៉ាទីសបានធ្វើដំណើរទៅកាន់ទៅដល់កាតាជួបមេដឹកនាំសំខាន់ៗរបស់កាតាដើម្បីជជែកអំពីស្ថានភាពតំបន់បូព៌ាកាតាគឺជាប្រទេសសម្បូរប្រេងនិងមានមូលដ្ឋានទ័ពអាកាសសម្រាប់ប្រតិបត្តិការយោធាអាមេរិកនៅតំបន់ដើមបូព៌ាយើងស្ដាប់ព្រំសិនសូលីណា
Khnong đâm ná tùs nạ kích nơi đọc bọn bộ phía, rọt mần trí kà phí chết Amrích lúc chê mà tìs bàn bàn tọ đâm ná tự đoàn kà ta nâng chuộp mê đọc non xung khăn nơi cổng đồ hà. Thằng ngày sau ní, lúc mà tìs bàn chuộp em mìa chèk tà mìm Ben Hamad Al-Thani. Đối chí nơi ta mần đà bởi tế đọc bọn bộ phía xinh tiết nơi đâm ná tùs nạ kích, rọt mần trí kà phí chết Amrích phát đọc kà phí phía xa chú môi mê đọc non bởi tế thằng ní, bì dốt tên yê kà bởi dốt bởi trang ในกาตาอเมริกมีแต่เฮียนจัดมวยเมืองเนี้ยดับปุ่งรีในมูลฐานทบอากาอัลยูเดตจิตุเตอร์ในประเทศกาตานีเองได้เกลียบจอมประตบัตกาวีประหาเพลอากาคอมชัดกรมเพรเวชุนรอดอิสลามในอิรักนังซีรีกลอมอกเกตโปร่งปริงระวิงกาตานังอิรองบานช่วยจุ่มลีมนุษย์เชียงมวยเมืองมวยปอนเนี้ยปีดับบอลโรงกาลอมปอดในซีรีปัตย์ได้ซากาตาบานความโตรกรมอติมซีรีเมดับนอมประเทศโลกคาเลกมวยจุ่มล้วนบานจอดกาตาถ้ามันบานโจ รวมเป็นได้เป็นเชิงดับใบตุบสกัดจำนวนทวีการบอกกรมจุลนิยมอิสลามตีได้ไล่ขนมสำเนาตนงประเดี๋ยวกรรมอเมริกาตากรมหุ่นกาตาแอร์เวสเติมหนังบานติงยุนฮอบวยอิงชิงมรอยเครื่องขนมดำไล่มวยเมื่อประมาณใบปอนประมวยร้อยดอลลาร์ เวลมกรสถานพิมพ์นโยบายวิ่งดามคาเมซานิอเมริกบันบันมิซิลฮาสประบุนดามเซลมูลทานยูเทียซีรีบรรทออปิมินกาวิประหาได้อวดกิมิสสำหรับมนุษย์การสำเนาในดับบอลคันเชคคุณทั้งไงสมสารไม่ขนมตุสนาเกณฑ์ในอิสราเอลชลายสมโนธาตาเทียนซีรีบันบรรจุยนฮอเตอร์มูลทานยูเทียรูซินในลาตักเจพิคาเลซีรีได้ตีลูกเจมัติสบันชลายค่ะเทียนซีรีปัจจุบันรีไปยนฮอคลูนเมนมสารไม่นี้ได้ในยุโรปมันตรีอิสราเอลบันตะตุลจุบโลกมัติส นังบาลเลกซ์ซาปีนโยบายระบบโลกโดนัลด์ทรัมป์ขนมตุสนาเกตเนื้อดาวโบปีประมุขการพิจารณาเรเชมัติสบันเตอร์อาหรับอิสราเอลดิสเอซิปนังอิสราเอลรูชไฮบันตัวปีกาตาทไงซานิทไงอัตสัยโลกนังบันตัวดำนาจะดาวประเทศชิบุตี Mitsubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krong Preseanuk Nang Kampong Cham 94.5 MHz លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិRFI ជាទីគោរពជាបន្តទៅទីនេះលោកអ្នកនឹងស្ដាប់ដំបូងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយហេយូដាមនៅថ្ងៃនេះឧត្តមបានសម្ភាសជាមួយនឹងលោកគឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រនិងអ្នកសារព័ត៌មានជើងចាស់លោកជុនច័ន្ទបុត្រក្រោយមកគឺជានីតិប្រកាសអន្តរជាតិប្រចាំថ្ងៃសុខមិនលើកឡើងអំពី กรณีการตบงปุ่งเริงกรมรัฐพิพัฒน์สันทไมประชมหนึ่งกรณีการเชื้อขณะประเทศบาคังกรณีการเชื้อก็ประมุ่งดมตัวในตามตรงแดนบรรดามกี้โลกในมาสับในติบัตโยกาได้เอิ่มนาวินส้มเหลืองลาอมปีโลกจนจันบดอาชีพอาชีพในการใช้คืออาช่วยปรับหนึ่งสังคมเชียนหายจงไกรโลกในมาสับในติรินพิศาบารังระบอกกุยกุนเทราพิวประจำไทย เพียประจำทั้งไงระบอบวิชูยงเนริตรนี่คือโลกกรมสันติเพียบได้ชีอนุรักษ์คดีการหายก่อจีเนียนอมเปียระบอบกระทรวงยุติธรรมหายหนึ่งเพียมวยรูปเทียดคือโลกจนจันบดได้ชีอนุประเทศวิชูอาซิเซรัยประเทศนบัตบายเยอะคือประดาเตลเลกากาไฮระบอบตุลาการจำพวกโลกจนจันบดเอาแต่ชลบมพลื้อจุ่มบึงการในประดาสกิประกาศได้พูดก่อฮะบรรล้อมคล้วนโจลปนตินีเกีย ดิฉันเองสมัยจีนสตาร์กิจสัมผัสได้รีบจำจุนลางได้ให้ยอดดำไอดำกึมสันติพิษคุณผู้ชมกรุบจิมิบซูบานบ้าจิมิบซูบานคุณไอดำอย่างช้าในยูโปรมปลอดบัตรสัมผัสอาวุธจุบรังแอร์ไฮฟีในไทยนี่ขนมเนียมจะพิเศษประจำไทยสมจิมิบบันดาสับไทยไอดำกึมสันติพิษคือจีอนุรอลิคาติกานังจีเนนอมปีระบอบกระทรวงยุติธรรมไอดำในไทยมาเซลไมนี่ประเทศอินเดียสารานบงรีดิฟลงปิงบานเจนเดกาก็ลูกจุนจันบดไฮแผลมาดอกได้เนี่ยกระสานในไทยนี่คือเจนเดกาก็ลูกจุนจันบดได้ชุ
ដោយប្រកាសដោយភូតកុហកនិងបន្លំខ្លួនចូលពន្ធនាគារជាបឋមតើហេតុអ្វីបានជាព្រះអញ្ញានិងអ្នកច្បាប់របស់រដ្ឋាភិបាលយល់ឃើញថាជាការបន្លំខ្លួននិងជាការភូតកុហកទៅវិញបើលោកជុនច័ន្ទបុតខ្លួនឯងហ្នឹងបានប្រើឈ្មោះពិតៗរបស់គាត់រួចទៅហើយបាទខ្ញុំសូមបកស្រាយទៅនឹងសំណួរនេះគឺថាបញ្ហាបន្លំឬមិនបន្លំគឺមិនមែនអាស្រ័យទៅលើការអះអាងរបស់សមីខ្លួននៅតាមសារព័ត៌មានឬមួយក៏នៅតាមបណ្ដាញកាសែតអីផ្សេងៗនោះទេ
ปัญหาผอตาให้ปัญหาผอตานั่นคือมีปีคือตาปัญหาผอตาจะสอนไปเนี่ยได้มีเจรูปเพียบวิดีโอหรือมวยเจียไอกระสานเนียเฮ้ยหนึ่งผอตาหมดเด็กคือผอตาสมดายได้ยังอาจโยชิงปีเนี่ยได้แกะป้อนแต่หนึ่งปัญหานี้รวมเงินแต่เนี่ยโจรวมขนมปีนุชิมุกเนี่ยรวมหนึ่งแตงสมัยครูผอตาได้ในเจียปัญหาติดมวยปัญหาติดปีคือปัญหาในแต่วิธีตลาดค้าคือทางเอาไว้ได้ยังคือทางมาเราเป็นนี่คืออายุค้าบานถือการก็หายกอดขนมเงียบเชีย จนจบสองสายดัมเบิลโจกลุ้นตัวบังเปลือกแต่ปอนปัญญายุ่งโยธานี่คือจำนวนการให้เจ้าอักการล้อสำหรับสมัยครุ้นดัมเบิลโจรุ่มในขนมในแต่ละที่ตลาดการนี่คือซึกนำนองการปีครุ้นตามตัวฉบับดัมเบิลการปีครุ้นพ้องนั้นก็โดยเชื่อดัมเบิลประจุนในตลาดการดัมเบิลสไปโรคในการปิดครุ้นเรื่องอีพอง ให้แต่ป้อนตัวนึงป้อนเมียนได้ยืมบานตัวโดยไปชุบรังกับบานตัวโดยที่เอาไว้ได้จีปอมเมียนจุ่มไปในกราบีในกาไทยนี่ยมโยธาในกาบอสไลน์ในนี้ก็คนได้เอาไว้ได้จีกาบอสไลน์ตามบนไลน์จากปอมเมียนหรือตามกระแสก็ตั้งได้จีกับรังในกาปอมเมียนจังเอาไว้ได้จีพอตั้งเปิดประกอบตรงเรื่องไฮนี่ให้ดำเนินเรื่องไฮนี่เปิดประกอบคือเงินติดการโจมพลื้อในทำอันตรากาดำไปเอาไว้ทำอันตรากาเมียนการสไปโรกับเปิดปัญญานี่ อาจจะดำอาจช่วยจุ่มเย็บปีชุบบับจุ่มเป็นกะในหนึ่งบานที่บริษัทจีอาจจะดำอาจอนุญาตจุ่มเย็บมันได้สำหรับชุบรังเอไฮฟีในปีหนึ่งสามดองจุ่มปูตำนาคาคาซูปีกาพัดดอลสิกได้ประกาศโดยพูดโพนังกาปัดล้อมครูนโจบุนตันีกี้นั้นมีใจในขนมชุบบับนาคลาในขนมเมตรานาคลาให้บริษัทจีตลาดกาโรคเคยทาโดยบอดจอดหนึ่งตัดแม้นจุ่มสองสายอาจยังเติร์บชมมุกจุ่มปูไว้ครับแต่พอนำไปยังได้ยิมซุ่มจุ่มเย็บทานในปีเดือนเมียนดำร้อย ในบอลมือคือทางตัวละกาหนึ่งอาจจับดามในแต่ทีบอกลูมานคือทางบอลอาญาการฝันท้ายแต่ปอนแต่หนึ่งปัญหาขนมเรื่องนี้ตัวคือตาขยมซุ่มตุกจูนเตอร์คางสมัติกายจะบอกทำบอลอาญาการหนึ่งตัวละกาคือจีเนียนตุนตีกระตับกระไรนกกาสไปโรคทางปืนนี้คือจีอัมเปอร์ได้โจเตอร์ถัดตะครองบอลมือหน้าบอลมือหน้าคือตาเหมือนแม่เจียพุทธตระนายจะบอกยืดตีคือจีสุดตระนายไอกระดิ่งบอสทำอันตรากาจีเนียนกำลังแต่อันนี้ในขนมครองปรุงมาตอนไอตีขนมบอลจอดหนึ่งแบบธรรมดาเมื่อปีได้แต่ป
hay bọt mà phụng toán vì mình có rộng phụng toán có đôi chứ bọt mà phụng toán vì xếp xây tiết này. Nhưng anh đọc ở đây bởi chạy bàn thế thay là không phải chỗ được không chụp bạc ấy, mệt rạc ấy hay bởi ai chỗ được bọt mà mơ mến chung chọc cho anh đang trời vì nây bạc và màn chọc bọn tình kia và màn khá ấy ở toàn đăng thì. Bà anh ấy cứ chỉ sử dụng này cho bọn thập anh ta là cá là bởi thư ca bị ngực nâng sẵn chiếu rốt cùng ngọt rốt nơi bộ phết bà là mớ cho mùi nâng cao toàn tiết tu từ tạm thời nâng chấn nhưng đăng trăm đại cầm rắc này bỏ ra miếng được khiến bàn bà chạy chung bàn mình nhất vì thay dương ai ở vị đồng ai bàn thà ta ở đường này nâng châu thì dương ấy đường ấy nâng tì bà hãy nói mà tôi bây giờ nàng có đòi chó để xa thay lột chôn chân bốt cứ chỉ nạc ở xa trường chá hay nâng nông bà tế cảm chí dương của miếng nạc ở xa trường chá chỉ tràn rụp đá để dùl nâng mưa khơi từ nông cả rồi này lột chôn chân bốt ní cứ kì dùl khơi thà ក្រាន់តែជាកំហុសវិជ្ជាជីវៈបន្តិចតែប៉ុណ្ណោះដូច្នេះគួរតែមានការដាក់ទោសឬក៏ពិន័យយ៉ាងណាតាមបែបវិជ្ជាជីវៈឬក៏បែបវិជ្ជាជីវៈសាព័ត៌មាននេះជាដើមជាបទពិសោធន៍នៅក្នុងប្រទេសថៃប្រទេសក្បែរខាងយើងហ្នឹងចំពោះករណីមានកំហុសវិជ្ជាជីវៈបែបហ្នឹងគឺគេអាចត្រឹមតែព្រមានដូចជាការបិទ กาบซายระบบสถานีวัตถุหรือก็ตัวหนังระยะเปย์มาไทยปีไทยเอเชียดามแต่มันอาจเลือกพินังเอเชียดามทีย่อมตลอดมาเวงในขนมการในโลกชนชั้นบอลนี้ถ้าอาจจะรวยจริงๆได้บ้างคิมซงไปจ่ายจูธาสำหรับกลุ่มโฮวิจิตรเวียอันนั้นอันวัตตามวิทยาวิจิตรเวียกับปัตย์บัตรสังจิมโฮนี้ชื่อกลุ่มโฮได้เปรียบปอนแต่หนึ่งเทอร์ชวับเซนเทียนุปเทศนากระดานเรือไปพบโลกยินดีคืออันวัตตามฉบับในไทยเทียดคิมซงไปจ่ายจูธาสำหรับเอาไว้ได้ยึดดังออกนี้ให้ทาโลก จัดบดคือจีเนียซาปอร์เมียนจังสุธาตาใครได้บางกอดโจบานตึกนองปุ่นตะนีกี้ตากอดปลาปลารูปเพียบจีเนียซาปอร์เมียนโจหรือมือโกรูปเพียบเจียวัยหายตามปอดเมียนเดียดดังคือทากอดปลารูปเพียบจีจมูกกาหรือบอกกรมประตูหรือบอกหน้าปะสุขุจีจมูกนี้หายได้จีจมูกได้ทำอันตรากาเมียนเพริกเกตนังกระตับเกตนังกรงกาเป็นนัดมือทาตาอำเภอจังหวัดนี้จะโจจีบอลมือหรือมือยังไงบ้างไอ้น้องไอ้ส้มมามัดจงคราวในขนมการในโลกจนจัดบดนี้จีเนียกระซ้ายบะตาม ตลาดกาหนึ่งตามเนี่ยฉบับบรรทัดบิบ้าทางจีการบรรลอมคลุนโจปุ่นตะนิกี้จีการพูดพออัญญาโถจะน้ำแต่กะในนั้นอาจยังปะปอลอย่างหนาได้จึงปูสนับทรอบสังกุมหรือก็สนับทรอบสาธารณะจำนวนอีกชมยุทธาบัณฑิตอังปืนนี่
ដែលតឡាការរកឃើញនេះគឺជាបទពិសោធន៍មួយសម្រាប់អ្នកសារព័ត៌មានទូទៅដើម្បីមានការប្រុងប្រយ័ត្ននៅក្នុងការប្រកបវិជ្ជាជីវៈរបស់ខ្លួនធ្វើម៉េចទីមួយគឺគ្រប់គ្រងសិលធម៌ជីវិតនៃអ្នកសារព័ត៌មានតើយើងយកព័ត៌មានបានតាមរូបភាពណាខ្លះហើយរូបភាពណាខ្លះដែលមិនជាមិនមែនជារូបភាពខុសច្បាប់អញ្ចឹងបើបញ្ហានេះត្រូវបានរកឃើញថាជាការបន្លំហើយជាអំពើដែលល្មើសនឹងច្បាប់អញ្ចឹងខ្ញុំសូមអំពាវនាវដល់អ្នកសារព័ត៌មាន
ខ្ញុំសូមអរគុណអ្នកដំណាងច្រើនដែលយល់ព្រមឆ្លើយនឹងសំណួររបស់ជុបរាំង FFV នៅរាត្រីនេះសូមជម្រាបមិនអ្នកស្ដាប់សារជាថ្មីថាអាយដំកឹមសន្តិភាពគឺជាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុតិធម៌អាយដំសូមគោរពជម្រាបលាបាទបាទអរគុណ ព្រៃមនេស្រាវជ្រាវបរាងអេខៃហ្វីជាទីមិត្តបន្ទាប់ពីបានស្ដាប់សេចក្តីបញ្ជូលរបស់អ្នកតំណាងក្រសួងយុតិធម៌រួចមកនៅពេលនេះយើងត្រឡប់ងាកមកជួបលោកជុនច័ន្ទបតវិញម្ដងលោកជុនច័ន្ទបតដែលមានងារដើមថាហួតគិនវុធីដែលជាអនុប្រធានវជ្ជុអាស៊ីសេរីជាវជ្ជុអន្តរជាតិដែលផ្សាយជាភាសាខ្មែរដល់ល្បីល្បាញហើយតែពេលនេះត្រូវព្រះអញ្ញាក្រុងភ្នំពេញចោទថាជាជនសង្ស័យ នៅពេលនេះលោកជុនច័ន្ទបតកំពុងតែភ្ជាប់ខ្សែទូរស័ព្ទជាមួយវត្តជុយើងតាមម្ដងលោកជុនច័ន្ទបតតាខ្ញុំអាចចាប់ផ្ដើមសំណួរបានទេបាទជឿជាក់មួយដោយលោកបានជ្រាបស្រាប់ហើយតុលាការក្រុងភ្នំពេញបានចេញដីកាកោះឲ្យរូបលោកចូលទៅបំភ្លឺករណីភូតកុហកបន្លំខ្លួនចូលពន្ធនាគារតែលោកនឹងចូលទៅបំភ្លឺដែរឬទេនៅថ្ងៃទី២ឧសភាគឺ10ថ្ងៃខាងមុខនេះបាទ បាទការិយាល័យយើងបានទទួលដីកាពីខាងមន្ត្រីមានសមត្ថកិច្ចយើងឲ្យយើងមុននឹងបន្តិចយើងបានទទួលហើយ ហើយដែលហៅថាលីវីជាដីកាចេញមកពីសាលាដំបងចេញមកពីតុលាការវាផុតពីដៃខ្ញុំហើយខ្ញុំនឹងបញ្ជូនដីកានេះយកទៅការិយាល័យកណ្ដាលរបស់យើងនៅរដ្ឋធានីវ៉ាស៊ីនតោនហើយខ្ញុំនឹងចាំស្ដាប់ពីខាងរដ្ឋធានីវ៉ាស៊ីនតោនមកវិញថាតើគេនឹងមានវិធីនានាបែបណាតើគេនឹងជួយមេធាវី ដើម្បីឲ្យជីវិតតំណាងខ្ញុំឬមួយក៏គេអនុញ្ញាតយ៉ាងណាឬការឡើងបន្ទាន់ពេកខ្ញុំអត់ទាន់បានសម្រេចបានហើយគេនៅវ៉ាស៊ីនតោនពេលនេះក៏យុបណាស់ហើយចាំពេលវិភ្លឺខ្ញុំនឹងបញ្ជូនទៅហើយតើគេផ្ដល់យោបល់យ៉ាងណាពេលនោះខ្ញុំអាចច្បាស់ជាងនឹងហើយបាទចំពោះករណីដែលតឡាកាដាក់នៅក្នុងដីកាកោះហៅនឹងថាជាការភូតកុហកនិងជាការបន្លំខ្លួនតើលោកយល់ថាវាសមហេតុផលទេព្រោះថានៅក្នុង ករណីដែលលោកបានជឿទៅក្នុងពន្ធនាគារទៅសួរសុខទុក្ខអ្នកទោះហ្នឹងគឺបានប្រាប់ទាំងឈ្មោះពិតទៅទៀតតើលោកយល់ឃើញថាដីកាកោះហ្នឹងវាត្រឹមត្រូវយ៉ាងម៉េចដែរបាទអឺប្រហែលជាគេចង់ដឹងការពិតឲ្យច្រើនជាងហ្នឹងខ្ញុំគិតថាការដែលកោះហៅទៅសួរហ្នឹងវាជាសមត្ថកិច្ចរបស់អ្នកច្បាប់ហើយមុននឹងសម្រេចថាតើអ្នកណាកោះអ្នកណាត្រូវណា ប៉ុន្តែចំពោះខ្ញុំគឺពេលដែលខ្ញុំទៅអត់មានអ្នកណាសួរទេទាំងអស់ចំពោះខ្ញុំវិញខ្ជួលទៅហ្នឹងក៏ខ្ញុំដើរចូលទៅសុំគេជួយគេឲ្យត្រង់បានជួបអ្នកទូបានអីត្រង់ហើយចូលទៅដល់ក្នុងកន្ទុកដែលទៅដល់ហ្នឹងដូចខ្ញុំនិយាយអញ្ចឹងបារះទី១ក៏គេអត់សួរឈ្មោះអត់សួរអីបារះទី២គេគ្រាន់តែឲ្យខ្ញុំដោះមួកហើយគេឲ្យជួយទៅបារះទី៣គេឆែក ហើយគ្រប់ដំណាក់ទាំងអស់គេស្គាល់ខ្ញុំទាំងអស់ប៉ុន្តែគេស្គាល់ខ្ញុំតែឈ្មោះនៅលើវិទ្យុទេហើយនៅទូរទស្សន៍ទេឈ្មោះជុនច័ន្ទបុត្រហ្នឹងអ្នកខ្លះហៅចំចំទាំងម្ដងអូបងច័ន្ទបុត្រអីចឹងទៅអ្នកខ្លះក៏កំពុងតែជួយយាមនៅទីជាងងាយមិនអាចមកគួសមបានក៏គាត់តែញៀនហើយយើងមានដៃសង្ហាអីចឹងទៅគេឆែកអីចឹងទៅហើយគេបញ្ជូនយើងអានឹងបារះ៣ដងចប់ហើយក៏គេបញ្ជូនយើងឲ្យទៅជួបគ្នានៅឯកទុកលើនៅម
lực nó miền Nam nhẹ để cho nên hay mùi nhẹ mà lại cái nó bị tụt nắng hai ba miền ở lịch đi nhẹ nào chùa máu hai căn cần đá như mà ơi dương cho chùa đặc chống được chỉ cho chùa là tì bầy cho nên ở bởi cái trao chống đặc chống phần lắm có mình đang cả ta bay từ lưu mùi than ấy chẳng ai bàn tay chỉ là ca cho hai được xuống của tha bị khang lột máu trao đặc chống phần lắm tận chỉ cả bất chống phát phần lắm ấy thì đuôi chúa còn chống phát tan trăng hai cái thà chống nó phần lắm mà thì ở chùa tam tất bàn chùa chùa này tôi thấy bàn chỉ cái căn cả đá vô mà ơi bồng pin này lừa nồng bàn chẳng bên này thà cướp anh nhà thô bẩn lì đại diêm cướp mặt tận nặng cứ sắp tới bạn squat lúc hay mình men chỉ cả phần lâm bật mục bật ấy thế bạn. Bạn ở cái mũi bị chà men, từ là nơi bà rác tim mũi nè, bà rác tim mũi này là vì nó ở cái mũi men hay kia của mình ở đó này. Tại nơi từ là chu được nông ăn kia, quân từ miền kia từ mà đó thì ở đó mũi hay dương có ăn đồ lòng từ tam ăn đồ qua từ tam tam bên kia bong xuống đó mũi.
bong sùng luyện đáy, sùng chai, bà rạc tì tì nâng, hay là bà rạc tì mây cái chai nâng có thư thám nâng tầng ọt, tầng tụp nâng hai chụp nâng tụp nâng hai tí, bàn kì căn tầng đá dưỡng mà áo cho chùa. Chẳng ơn mình ca bà lòng ấy tầng ọt. Bà tầng ọt bà lòng ấy. Cho hát ấy bàn lục tơ xê chì chùm nuôi ca vinh, hát ấy mình đã tui nâng tì bà lục chì nâng dụ rong, bà chú ạ dì dà rây tầng bà. อันนั้นก็โอเคเจ้าประกันเชื่อได้ตามพัดเชื่อมันสเตติตัดเปลี่ยนในการกระดาษว่าคือจะเอาอะไรจุดชั่วเพียงจุดชั่วแต่จะเอาอะไรนะมองเปลี่ยนโจ้ยังหนักกบูนมาเพย์เตอร์จะเอาอะไรสิ่งนี้ยังสิ่งนี้แต่เปลี่ยนให้จุดมวยการนั้นมันดังข้างหน้าเนี่ยประธานตีเปอร์เซ็นต์จะยืมเปลี่ยนตัวตีจุดมวยการนั้นเลยกระดาษนั้นคือจะเซฟีดองเซฟีดอยได้มาดูมันเนี่ยเฮ้ยเชื่อมันบังเซฟีเปลี่ยนนะ ถ้าเราหุ่นมาดอเป็นนี่ดมหนักแก้วจะดอได้บริญญาให้ตาลุงนั่งเฟื่อไว้เตี้ยตาลุงจืนตลอดตัววอชิงตันวิ่งหรือก็ประตอในบ่งเป็นไปสกัดการระหดดอบอชนาทไฮบันเพียงในประตอไปสกัดการหนึ่งละโคดมาสังเกตเพียงไปคือตะการจะเป็นเหมือนการเรียนไอเทียมมาเฟื่อเพียงจีจุนจีดไม้หรือมาเพียงบางคือการในวอชิงตันแต่เพียงจีจุนจีดไม้จึงคือการทำใบบุ๋มราวิสัยบริเวณดอกจีบวรรดิสระ ตั้งใจทำเพื่อให้คือเพื่อให้อดีตผมน้องหนึ่งเติมนาทีมันเส้นที่มันเลี้ยงการเรียนเลี้ยงการปฏิบัติมันเอาจนถึงการเกษตรเพียงมันคือการในเรื่องของประชาชนเราลูกจนจะบอกจีสมรู้จงกร้อยมุ่งในยุคบานเคยในขนมเกษตรตุ่มปัวปัวดมีนได้สนับสนุนรัฐบาลเคยทำเมียนเป็นลีเตียนไอพ้องในหมวกสถานีบัตรชูอาซีสไรรบลูกนั่นเป็นนี้แต่ลูกอาจจะมีมันได้ทราบบัตรชูบารังเอไอฟีมติดบ้านได้แต่สถานอภิยบยังไม่จะหายบ้าน บารมีแต่ที่ครูอภิเษกวัดโยนิกาเมื่อหัดดูจีตมรุ่งต้องเตรียมเรื่องติดตัวพิศาสมัยเรื่องติดก่อนนะคันโยนิกาโยมบอกเอาดับใบจูกรุ่นตะบุ่มปลื้มในไตรปีนั่งกรอนตะเป็นลิขลางมันลืออาเทียยืนนั่งรอตะปรามเนี่ยไอ้คราวเป็นนั่งเมียนเป็นลิขหนึ่งกรอนเตี๋ยฟื้อเอาตัวยืนในโครงการยาไหลนั่งเรียงตะตัวรำเพียบเอาขนาดไหนก็เป็นได้ลูกนั่งมันเชิงเตนาเต้มุนเปิลกีก็หายนั่งบ้าน ខ្ញុំសូមអរគុណលោកជុនច័ន្ទបតយ៉ាងច្រើនដែលជួយប្រមឆ្លើយនឹងសំណួរបបជប់រាងអេខេហ្វីនៅថ្ងៃនេះបាទសូមគោរពជម្រាបលាលោកជុនច័ន្ទបតបាទអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដោយជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ถ้าเกิดเฟซจะพูดชนิดทานบัมราอาหารมีจิตบิเจนบุกเก็บบังอ้อหนึ่งกัมพูชีนึงกัมพูชีทอมจิตปีระมิดที่แผนงี้บอกปลายนอโมเกสกอบชิไลไอเกตินในกัมพูชีซีอูเอสศึกษาดับเบิลโกลพิบศึกษาดับเบิลสมัติพิบัติชีวะศึกษาในซีอูเอสสหกอสเรียงขมายลูกบรรลัยสเรียงพลายเชื้อสระสระได้ขมิ้นจิตกิมิปุลส่งแต่ตรงเลยตัวรับส่งเจ็ดสปรัมปีปีโรยกายสปรัมบุญปรัมบุรอยหกสบัยหรือส่งดับปีใบโรยดับปีโรยสามสบุญ จะชมเรียบสัวโมนิกาสักมันกรณีทางตะวงคือบานปักกาปุ่งเรื่องกรมประชาพิจารณาซ้ำจิตทำไมบัตรไทยเตี้ยตังปีหลังเย็นไงสกมาซ้ำมันมกดับใบชีกกาเปียประธานในสัปดาห์กลายนี้บองโอนจิกุสตร์เตยแข่งเชื้อหนึ่งเตยปรบิธีบนดอสำคัญมวยเตี้ยดิฉันเนี่ยวิปจีเอาการทำไมมวยเตี้ยสำหรับระบบชงยางบัญชีสัตว์ดอมโปรคือหนึ่งอาจมีนกาสารบอมมิซิลหรือก่อกาบันกรอบหน่วยเคลียร์จิลตีประมวยพองสักมันจังตาวิจิบอนคู่บ่ไว้บัญชีกรณีทางตะวงปรองประหยัดคลังเหมือนแล้วเ
ទី 85 ឆ្នាំនៃការបង្កើតកងទ័ពប្រជាមានិតកូរ៉េខាងជើងក្នុងឱកាសបែបនេះដូចយើងបានដឹងស្រាប់ហើយនឹងធ្លាប់ឃើញកន្លងមកដែរណាមូនីកាថាកូរ៉េខាងជើងតែងតែយកលេសអបអរថ្ងៃបុណ្យនេះដើម្បីបញ្ចេញអំពីសមត្ថភាពយោធានិងនុយក្លេអែររបស់ខ្លួនយល់ទៅលើបរិបទនិងស្ថានភាពបច្ចុប្បន្នលទ្ធភាពនៃការបាញ់សាកល្បងមីស៊ីលឬក៏សាកល្បងនុយក្លេអែររបស់ព្យុងយ៉ាងក្រោមការដឹក
ដឹកនាំរបស់គីមចុងអ៊ុនពិតជាមានខ្ពស់ណាស់ប៉ុន្តែមានហេតុផលដ៏សំខាន់មួយទៀតមូនីកាដែលមុខរឹងសមត្ថកម្មរបស់កូរ៉េខាងត្បូងឲ្យបង្កើនកម្រិតភាពអាសន្ននោះគឺសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងថាគេសង្កេតឃើញមានសកម្មភាពមិនប្រក្រតីរបស់កងទ័ពទម្លាក់គ្រាប់បែកចិននោះ មានសកម្មភាពយ៉ាងខ្លាំងចម្លែកតែម្ដងមានសកម្មភាពផ្លែកយ៉ាងដូច្នេះមានន័យថាតាហ៊ានចិនកំពុងតែត្រៀមអាសន្នអ្វីមួយហើយតែគេមិនដឹងថាតើជាអាសន្នអ្វីទេនៅក្នុងសន្និសីទកាសែតយូមិញលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានលើកឡើងថាតាហ៊ានចិនមានសកម្មភាពផ្លែកខ្លាំងខុសពីទម្លាប់មែនតែននារយៈពេលប្រមាណម៉ោងចុងក្រោយនេះក៏ប៉ុន្តែលោកត្រាំ បានបង្ហាញថាភាពជឿជាក់ថាប្រហែលជាប្រធានាធិបតីស៊ីជីនពីងទំនងជាកំពុងតែសាកល្បងដាក់គម្លាតលើសម្ព័ន្ធមិត្តជិតខាងរបស់កូរ៉េខាងជើងក៏ប៉ុន្តែមូនីកាគ្មានអ្នកទទួលខុសត្រូវយោធាអាមេរិកណាម្នាក់និយាយបំភ្លឺអំពីបញ្ហានេះឬក៏ប្រាប់អំពីមូលហេតុរបស់ច្បាស់លាស់នឹងបានដឹងមូលហេតុដែលតាក់ទងទៅនឹងការធ្វើសកម្មភាពខ្លាំងផ្លៃរបស់ទាហានចិននេះឡើយតើមានការបកស្រាយនឹងពន្យល់ពីខាងទៅកាន់មកវិញទេចំពោះការប្រមូលផ្
ក៏ប៉ុន្តែវាយើងស្ដាប់ទៅវាដូចជាខុសនឹងប្រសាសន៍របស់លោកអនុរដ្ឋមន្ត្រីការពារជាតិចិនមិនអាចនៅស្ងៀមបាត់មាត់ទៀតបានឡើយសម្មូនីការក្រសួងការពារជាតិជាតិចិនបានចេញមុខបដិសេធថាគ្មានការត្រៀមអាសន្នអ្វីមួយឡើយការប្រមូលផ្ដុំកម្លាំងនៅតាមព្រំដែនជាប់កូរ៉េខាងជើងនេះគឺគ្រាន់តែជាការត្រៀមរៀបចំនិងហាត់សមធម្មតាតែប៉ុណ្ណោះអ្នកនាំពាក្យក្រសួងការបរទេសចិនក៏បានគូសបញ្ជាក់សារជាថ្មីថាប្រមុខដឹកនាំស៊
ជាសំទោសអនុប្រធានាធិបតីអាមេរិកដែលកំពុងតែបំពេញទស្សនកិច្ចមួយជុំនៅអាស៊ីលោកនៅតែប្រើពាក្យដដែលថាដំណាក់កាលអធនជាយុទ្ធសាស្ត្ររបស់អាមេរិកនឹងបានកន្លងផុតទៅហើយសុខមិញឬសូថានៅអាខាងរុស្ស៊ីឥឡូវវិញក៏មានការប្រមូលផ្តុំកម្លាំងទ័ពនៅតាមព្រំដែនជាប់ជាមួយនឹងកូរ៉េខាងជើងដែរតើព័ត៌មាននេះមានប្រភពមកពីណានិងមានការបញ្ជាក់ជាផ្លូវការទេ នេះគឺជាព័ត៌មានដែលផ្ដល់ដោយប្រជាពលរដ្ឋរុស្ស៊ីនិងដែលអ្នកសារព័ត៌មានបានចុះផ្សាយបន្តមកនេះការពលរដ្ឋរុស្ស៊ីនៅតំបន់ភាគខាងកើតបំផុតនៃប្រទេសបានឃើញក្បួនរថយន្តដឹកសម្ភារៈយោធាជាច្រើនសម្ដៅទៅកាន់ព្រំប្រទល់កូរ៉េខាងជើងក៏ប៉ុន្តែអ្នកនាំពាក្យវិមានក្រឹមឡើងបានបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់មិនធ្វើអត្ថាធិប្បាយគឺយើងអាចបកស្រាយបានគ្រប់យ៉ាងទាំងអស់មានន័យថា រុស្ស៊ីក៏ទំនងជាកំពុងតែត្រៀមស្ថានភាពអ្វីមួយដែរពីព្រោះយើងដឹងស្រាប់ហើយមូនីកាថារុស្ស៊ីគឺជាប្រទេសបីដែលក្នុងចំណោមប្រទេសបីដែលមានព្រំដែនជាប់ជាមួយនឹងកូរ៉េខាងជើងដូច្នេះចង់បញ្ចុះរុស្ស៊ីត្រូវតែប្រុងប្រយ័ត្នជាប់ជានិច្ចឧបទ្វីបកូរ៉េបានធ្លាក់ក្នុងភាពតានតឹងស្រាប់ទៅហើយសមយុទ្ធប្រឆាំង ប្រជាចាំឆ្នាំរវាងអាមេរិកនិងកូរ៉េខាងត្បូងនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី28មេសាខាងមុខនេះទៀតសម្រាប់កូរ៉េខាងជើងសមយុទ្ធនេះវាគឺជាការ เตรียมเรียบจำสกรรมภาพเพียนเปลี่ยนก่อนรอมุกยืมบ้านเคยสลับหายถ้าพยงยางไต่มาเป็นจังหวะเพียบเกินตอบตัวเองคลาคลาได้หายการกลุ่มเรียนผมให้ระบบกุเรคางเชิงเตรียมบ้านนิวเคลียร์เลือกที่ประมุ่ยนึกแต่มีกำลังกู้ชนิดหายเลือกนิตเตียตกองนิวเวียบตุกยนห์หอนึงนิวเวียจำนิวเคลียร์ระบบอเมริกก็กลุ่มปุ่งแต่รุมเกลมกันแต่ที่อุปถัมภ์กุเรทิศหาย បាទតាមសេចក្តីប្រកាសរបស់លោកអនុប្រធានាធិបតីអាមេរិកអូស្ត្រាលីគឺនៅសល់តែប្រហែលថ្ងៃទៀតទេកងនាវាទាំងអស់នោះនឹងមកដល់សមុទ្រជប៉ុនមិនមែននៅឆ្ងាយដោយថ្ងៃដែលកូរ៉េខាងជើងបានមានស៊ីប៉ារ៉ាជ័យកាលពីថ្ងៃទី16មេសានោះទេដូច្នេះមូនីកាចង់មិនចង់បានផ្លូវការដោយចំហឬក៏ដោយស្ងាត់ស្ងាត់ប្រទេសជិតខាងជាប់កូរ៉េខាងជើងរាប់ទាំងរុស្ស៊ីនឹងចិនត្រូវតែទទួលរួមរំនិងត្រៀមស្ថានភាពដោយពាក្យយើងខ្មែរថា
Bot Yoga.
លោកជុនច័ន្ទបុត្រជាថ្នាក់ដឹកនាំនិងជាអ្នកកាសែតវិទ្យុអាស៊ីសេរីម្នាក់ដែលកំពុងតែទទួលបានការគាំទ្រពីអ្នកស្ដាប់ហើយថ្មីៗនេះលោកក៏កំពុងតែជាប់រឿងក្តីបំឡំខ្លួនចូលពន្ធនាគារលោកជាក្មេងកំព្រាតាំងពីអាយុ13ឆ្នាំនៅក្រៅរបបខ្មែរក្រហមលោកបានប្រឹងប្រែងរស់រៀនសូត្រដោយខ្លួនឯង លោកជុនច័ន្ទបុត្រធ្វើការនៅក្នុងវិទ្យុអាស៊ីសេរីដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកជិត20ឆ្នាំមកហើយមកដល់ពេលនេះលោកគ្មានបំណងអ្វីទៅប្រកបការងារក្រៅតែពីអ្នកកាសែតនេះឡើយអាជីពអ្នកកាសែតវិទ្យុដែលលោកចូលចិត្តនិងជាការងារមួយដែលលោកអាចជួយពលរដ្ឋនិងសង្គមបានតទៅនេះសូមបញ្ជាក់ស្ដាប់បទយកការរបស់អឹមណាវិន បាទលោកនាយកទីមេត្រីនៃយុបស្ងៃអង្គារនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមានកិច្ចពិភាក្សាមួយលោកអ្នកស្ដាប់ប្រកាសជាបានស្គាល់ម្ចាស់សម្លេងនេះហើយគឺលោកជុនច័ន្ទបុត្រលោកជុនច័ន្ទបុត្រជាថ្នាក់ដឹកនាំវិទ្យុអាស៊ីសេរីជាខេមរៈភាសាម្នាក់ក្នុងវ័យ51ឆ្នាំលោកបានធ្វើការជាអ្នកកាសែតឲ្យវិទ្យុបរទេសដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនេះជិត20ឆ្នាំមកហើយបាទកម្មវិធីនេះសម្រាប់សម
លោកជុនច័ន្ទបតកំពុងទទួលបានការគាំទ្រជាច្រើនពីសំណាក់អ្នកស្ដាប់នៅក្នុងរយៈពេលចុងក្រោយនេះតាមកិច្ចការដែលលោកធ្វើជាអ្នកសម្របសម្រួលវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីការគាំទ្រលើអ្នកកសែតជើងចាស់រូបនេះបានបង្ហាញនៅពេលដែលគាត់មានវត្តមានជាសាធារណៈម្ដងម្ដង អ្នកនិយមស្ដាប់វិទ្យុអាស៊ីសេរីតែងតែសូមលោកជុនច័ន្ទបតថតរូបជាមួយនៅពេលដែលបានជួបមកគាត់ម្ដងជាពីរដងខ្ញុំបានជួបគាត់ហើយបានឃើញពីទិដ្ឋភាពនៃការគ្រប់គ្រងទាំងនោះអឺសម្រាប់ខ្ញុំខ្ញុំគាត់ថាគាត់ជាមនុស្សម្នាក់ដែលកំពុងតែមានសម្លេងនៅក្នុងបរិវេណជុំអញ្ចឹងមនុស្សក៏ព្រៀងបានលើសម្លេងមកគាត់ទេប៉ុន្តែអាចបានឃើញមុខអត់ផ្ទាល់ទេអ្នកខ្លះចូលចិត្តស្ដាប់សម្លេងរបស់លោកអ្នកខ្លះជួ
ในขนมระบบอาคมายนิฮาวได้อุปกรณ์มาได้หนึ่งบ้องปะอุ่นระบบโลกจำนวนปรามเนี่ยเติร์บานปุ่มขมายกระห้องสำหรับเตียงอ๊อกปรามเนี่ยสลับเตียงอ๊อกบุกเนื้อปุ่มมาได้เตียงอ๊อกผมเปิลเนี่ยสลับเตียงอ๊อกมัดดอลไงนี่อัดพลิกบานตีระบบขมายกระห้องจ่าจันนาในจิตหกสับครูนไอฮาวกระดอยเจ้ากรอยทนายรุมต่อปรามปีเมฆราชนามวยปอนปรามบุญโดยจิตสับปรามบุญโลกจุนจันบดบานฟูดำน้าโจติกรมขนมปิงโลกฟูดำน้ามกขนมปิงขนมกูกำนองท้องคือจูบจุ้มกรมครูซาต
phục mà đai cái vô máu nó cái thay cái vô mà thưa ca đồng pin như thế này được chứ này sầm ra chết tham máu đồng pin đâu bây bán mà chụp cửa sàn tay ra mà chụp cửa sàn đồng pin mình được chứ này chúng ta phải chia từ mình bắt tập bóng việc các bài tôi đang thay sáp đó nè từ đài Việt Nam chụp máu nắng phía trên cái hot từ lệch mà xa tiền máu á cái thay kiểm trang chụp luôn nơi đồng cao mà bỏ Việt Nam mình đi bị buộc cái các bài tôi đang thay cái từ mà đoan tới phần chụp buộc nhóm cái non phía từ lệch trong đà một cái bên đà bay màu rock rusa từ mình hay đó là phim máu tìm phật tới còn đăng thà bắt khơi vụ quan tới hay có bắt bằng rusa ở tới chỉ vật bên đang ở sân khấu mình tên nơi bên đang đăng phim ở bài ở tức sang rồi mà tới đó chỉ bắt đầu để miền tiền sẽ đáng số lục chân chân bắt bàn đầm ná bị đầm ná chỉ vật trong bắc quạt thà lục bàn bắt đầu có sáng cực đường chỉ vật khuôn ấy nơi không với đọc ra mùi chân nằm nơi cõi được bỏ bớt bớt cứ lục rút bần lơ khuôn ấy chẳng sống chỉ chỉ vật khuôn ấy cầm bia to su sầm bám to su mình tên bị đùa thà dương không bổng vụ khuôn ấy thà giang hỏi này dương sqa chuyện rút chuyện chỉ vật bật rơi tay to su to tiệt nơi bên nâng hả bạc chồng chạp đàm ngược lòng với nhau chạp đàm chô riêng chạm bạch sật nơi bên để riêng nâng cầm sát nâng mình ấy là bây rù hợp bán ấp chế hay phóng nâng đó ấp chế hay phóng nâng vây đà chân này của đất bán nâng tình cái đà ra mà bật sồm rồi bật á tình cái đà ra nhưng mà hãy cắt trùng trùng tới hay dục lang cô bài màn tới bật thử sồm rồi bật tới vừa bài bột làng viêm xong vây thử sồm rồi bật nó gọi miền này bởi bàn chỉ tư tới bàn tì riêng ấy nâng tình sẽ chụp mặt khăm máu hay tình thật cuốn tình ấy có cha nhằm bàn tì tê lại chẳng hết á hay bờ ban thử mà riêng ấy tế ấp thử ấy cao tế tình của bò chẳng tới cái hệ lũ ấy nâng tới nhằm thầm bò cho đâu mà cha là mà thong nâng tới ruột ban tỏ tiết này hay bờ sân chỉ ngay khác kia là vốn thì đẹp tới sân à đấy
anh mong dương tranh thì riêng lô kia là vốn bực bịa thật kia tơ sân tơ mà mặt nó ngay tơ sân đó ngay nó ngọt bài ấy phần tình tình tới chập đào miền lục mục là bói thì hột tóc ca ấy kì về xài tết bà có hạ hát miền prạ tại lục tổ xú liền sột riêng ra hốt đồn chân nào mới bọn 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 đó là chân nằm mùi bón và môn đối 87 bằng tổ bằng riêng nơi khăn ông sạc cầu vị trí lấy phù mến phân nông bình khi ông bằng yên bật đá miên krom kê mò bật đọc bật đá thì sao ông lê mùi rồi bỏ ông lê chú mô Quaker Service Australia đà mô bật cao kê hào à lớn kê hào IFL đà hai ta khi ông chì cừu bằng riêng sạc rạp nâng có chú lê đọc ca riêng phê mau tầm nê chẳng tới tìm phó tớ gặp khi ông chọc bạc giá bạc mùi rồi bỏ cừu phía sao ông lê tiết nơi sạc lại phân nông bình nâng hơi có chính mất phương ca ông ca sạp chi chiệt và đòi tờ bồn lại chi bật thiên ông ca UNESCO và chăm khai xìm riếp miền thiên rực cách nông ca riếp chăm ai ca xa đặc và xa đồng cô chô chi nông bình chi bệ tệ cực bồn bình phục lúc nâng cổ rộng phục chông tờ bồn kê hơi hơi bạc cao kết chế bạp ấy đảm bây bạc cao ở nhà thô mùi cực cổ rộng và xa đồng cô đài là lời nâng dương sqo thay chi ở nhà thô áp xa ra nâng cứ chi cổ rộng phục dương bạc cao bị tờ bồn nâng mò hơi đặc biệt chăm phương នៅពេលហ្នឹងក៏មានបទពិសោធន៍ច្រើនជាមួយអង្គការ UNESCO ហើយក៏គេតម្លើងខ្ញុំឲ្យទៅជាមន្ត្រីអន្តរជាតិម្ដងកាលហ្នឹងជាមន្ត្រីជាតិដូចជា National Program Officer របស់UNA បន្ទាប់មកទៀតក៏គេតម្លើងឲ្យទៅជា International Program Officer ទៅក៏កាន់ទៅកាន់ការងារនៅឯប្រទេសប៉ាគីស្ថានហ្នឹងទៅនៅពេលចេញទៅបម្រើការងារជាមន្ត្រីអង្គការសហប្រជាជាតិនេះហើយដែលលោកជុនច័ន្ទបតបានផ្ដើមគិតចង់រៀនបន្តនៅសហរដ្ឋអាមេរិកអាមេរិកដែលលោកគិតថានឹងផ្
bảy đặt bộ đường Phnom Penh như thế có phải lo người tới có chạy đón tới cho bạn tới riêng tới không tới riêng nữa bị thay bị chia sẻ nhiều bài nữa riêng nếu về tới riêng xã rồi làm việc hỏi đại lục chân trận bót bàn miền ốc cá châu bầm rời cả nghĩa lực nóng vật chủ a dí sợi đây vật chủ a dí sợi đây đại bảo đầm đá cá nơi không chín năm mùi bòn bầm rời cả sập bầm pí bàn châu thui cá ta mà vay đại lục châu chặt tay mà đòn mình men sải tại vật chủ thế sải lạnh tăng bị cương opaco lang à và đáp thoát à và đáp ấy nó tăng bị ở dụng pram của mùi chín năm mới chết para tăng bị nâng nẹt té mà té cứ tha bởi cái bạc ở trên ấy khi ông nẹt được bạc ở hai hai sẽ đáp vật chủ ấy chúng ta nâng có thoát thoát thôi mình dây bò đầm miên ấy tăng tại vì mình như mà vật chủ ở thế giới sông sa cung lục nền nghiêng cảnh ó ที่รัฐเทนีวอชิงตันในสหรัฐอเมริกาบาดเจ็บบาดเจ็บจากบทสูงจิบริสูโลเนียงเนี่ยสตาร์วิชิวอาซีเซไรจิตีเมตรัยจับตำนานจากนงครูซาจิมันตรีเดชกาบรรโตมอคลายจิตเม่งกมปรีมีนประมีนอาหารกรุบกร้อนโลกชนจันบดบานปูปีกรุบอุปสรรคตุมรอมีนอันนี้ปัจจุบันครูซาดอกบอลโลกมีนลมเนื้อทานอาจันไตรในสหรัฐอเมริกาโลกมีนโกนใบเนี่ยปัจจัยครูซาเล่นจิบันตกระบอกกอดติดหอยลูกจุนจันบอดบานเย่เตียงตึกมกยนยมทาเนื้อปีนี้ขยมเมียนเปวิลีปิ้งดิงขนมกาทุกกาเนื้อขนมอาชีพเด็กขยมสโลไลน์ตั้งปิดโต๊ะหมกเนื้อปีเด็กขยมอายุห้าสิบใบชั่นนำเลยขยมตายเด็กกึศทาขยมจุ่มนายเปลือยจราอันให้สำหรับครูนายปิคเมย์มากุธาตรองคอมโตสู่คำเรียนโซดเรียนโซดบานายจุ่มนายเปลือยจราอันให้สำหรับก่อสร้างกรุษาโรคปุ่นมินโกนจำโกนเอาไว้เจสไลน์ขณีเอาไว้เจรูปรวมขณีแล้วกินมุกบอเรียนครูนายขยมกึศทัดดอลปีเบลีเด็กขยมจุ่มนายเปลือยจราอันดับใบเฟื่อไว้ปัดดอลคนไปยาวยาวไปเตะเชียดเป็นมาดองนี่คือจีชันเตะบอกยังมองไงหนึ่งในคลองเนียมจิตระดังนองบรรจุอาศิสไรพ้องหลกชนจันบอดบานฟื้นดำนาจ้องลางพนมปิ่งบาสันต้อนหอยเมียนบ่มนองเฟื่อไว้กลายปีเนกษัยนิเตเนกษัยได้ลูกกระทาจิพนายมุ้ยปดอลชมเนดังดอมบดเนสดับหนึ่งปดอลเอากะเอาโลกตอบสนองสองก้นดอกประเทศจีนูดิฉันเชื่อมหนึ่งมันจะเฟื่อไอติดกระไรแต่ปีจำนายเปลี่ยนไปเลยบานจราดำใบเฟื่อการนี้ตามจุดนี้ตามดำในว่าเชื่อมนั้นให้ก่ออาจูรุ่มขนมกาก่อสารจีจูรุ่มขนมเบียงกาพลัดประตูพนัดกับเน็ตขนมกาประตูจุดนี้ดำประตูปอดเบียนนั่นเทียมกระทะตอนนั้นละอ่อนให้เชี่ยการรวมจุดไหน
លោកអ្នកនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល 6 ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងបានមកជួបលោកនាងជាបន្តទៀតនៅម៉ោង 7:00 ព្រឹកស្អែកដែលកម្
លា